Ba sụt đấy nâng chụp cái mà đòn tiết hơi mà cần channel BKH Media cái này nhung nâng lơ cả bằng hai những pi dồn OX 700 full option half optionได้ผลิตในក្នុងឆ្នាំ2010បាទនេះគឺជារថយន្ត OX 350 full option half option ហ្នឹងគឺរូបរាងខាងក្រៅដូចគ្នាបាទផលិតនៅឆ្នាំ2010ហើយរូបរាងកង់របស់គាត់ដូចនេះបាទយ៉ាងបន្ទះអញ្ចឹងហើយជាមួយនឹងភ្លើងអីហ្នឹងគឺដូចគ្នាទាំងអស់បាទរូបរាងខាងក្រៅសម្រាប់ប៉ុង1និងប៉ុង2ក៏ដូចគ្នាដែរបាទអញ្ចឹងហើយ logo ដែលខាងក្រៅរបស់គាត់នេះដាក់ថា OX 350ទោះបី full option half option ប៉ុង1និងប៉ុង2គឺគាត់ដាក់ដូចគ្នាបាទ OX 350អញ្ចឹងខាងក្រៅនេះគឺរៀងដូចគ្នាដូចនេះបាទអញ្ចឹងខ្ញុំសូមចូលបង្ហាញពីម៉ាស៊ីនចំពោះម៉ាស៊ីនវិញសម្រាប់រថយន្ត Lexus RX 350 full option half option ប៉ុង1និងប៉ុង2ដែលស៊ីសាំងហ្នឹងគឺដូចស៊ីសាំងខុសគ្នាបន្តិចបន្តួចអញ្ចឹងខ្ញុំសូមលើកយកកម្លាំងម៉ាស៊ីនមកនិយាយសិនរថយន្ត Lexus RX 350 full option half option ហ្នឹងគឺម៉ាស៊ីនរៀងដូចនេះហើយប្រើប្រភេទសាំងសុតដែលប្រើយើងហៅថា V6 ហ្នឹងហើយនៅខ្លះគេហៅថាសលាំង6បាទ6 cylinder ហ្នឹងបាទកម្លាំងម៉ាស៊ីនហ្នឹងគឺ 3.5 ដែលប្រភេទពួកប៉ុង1ហ្នឹងគឺគាត់ស៊ី 11.5 ក្នុង100គីឡូបាទអ្នកខ្លះគាត់ហៅថា 2WD បាទ 2WD ហ្នឹងគឺប៉ុង1សម្រាប់ពួកប្រភេទប៉ុង2ដែលអ្នកខ្លះគាត់ហៅថា AWD ឬក៏ 4WD ដែលស៊ីសាំង100គីឡូគឺ12លីត្របាទអញ្ចឹងខុសគ្នាកន្លះលីត្រចំពោះប៉ុង1និងប៉ុង2ប៉ុង1គឺស៊ី 11.5 ប៉ុង2គឺស៊ី 12ក្នុង100គីឡូបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងទេបាទម៉ាស៊ីនហ្នឹងហើយគាត់ប្រើប្រភេទពួកបច្ចេកទេសគឺ automatic assist ម៉ាស៊ីនរបស់គាត់ហ្នឹងបាទសម្រាប់ OX 350ឆ្នាំ2010អញ្ចឹងខ្ញុំសូមមកបង្ហាញមើលតួបន្តទៀតចំពោះបាទនេះគឺជារូបរាងខាងក្នុងរបស់រថយន្ត OX 350 full option បាទ OX 350 full option ដែលផលិតនៅឆ្នាំ2010ហ្នឹងអញ្ចឹងខ្ញុំនឹងបង្ហាញនៅកន្លែងដែលដូចគ្នាជាមួយនឹង full option និង half option ហើយបន្តមកទៀតយើងទៅមើលកន្លែងចំណុចដែលខុសគ្នាបាទចំពោះចំណុចដែលដូចគ្នាទី1ចំពោះដៃចង្កូតហ្នឹងសម្រាប់ full option និង half option ហ្នឹងគឺដូចគ្នាបាទដូចគ្នាទាំងអស់សម្រាប់ម៉ណុយប៊ូតុងហ្នឹងគឺមាន3ដូចគ្នាខាងនេះខាងឆ្វេងដៃមាន3សម្រាប់ខាងស្ដាំហ្នឹងគឺមានប៊ូតុងកន្លែងទទួលនៅ Bluetooth ចូល mode ជាមួយនឹង cruise control បាទអញ្ចឹងហើយជាមួយនឹងមានពងយើងមានហៅថាពងការពារសុវត្ថិភាពខាងមុខតកង់ហ្នឹងមានមួយទៀតដូចគ្នាបាទអញ្ចឹងដៃចង្កូតក៏ដូចគ្នាជាមួយនឹងកន្លែង memory set ដៃចង្កូតខាងឆ្វេងដៃហ្នឹងគឺនៅចិត្តដៃអ្នកបើកហ្នឹងគឺមានដូចគ្នាដែរបាទប៊ូតុងបើកដូចគ្នាជាមួយនឹង memory set ប៊ូតុងដែលនៅចិត្តខាងក្រោមចង្កឹះលេខខាងក្រោមនេះគឺមានដូចគ្នាប៊ូតុងនឹងបើកសម្រាប់ half option និង full option គឺមានដូចគ្នាចំពោះប្រព័ន្ធចង្កឹះលេខគាត់ប្រើបច្ចេកទេសចង្កឹះលេខហ្នឹងគឺប្រភេទ automatic assist ហ្នឹងដែលប្រើមានប្រភេទពួកអក្សរ P O N លេខបូក SD និងសញ្ញាដកបាទប្រព័ន្ធគាត់ហ្នឹងទោះបី full option half option ប៉ុង1និងប៉ុង2គឺដូចគ្នាបាទមានអីខុសគ្នាទេហើយអ្វីដែលមានដូចគ្នាទៀតនោះគឺតាក់ទងជាមួយនឹងប្រភេទពុកស្បែកដូចគ្នាគាត់បើកដំបូលដូចគ្នាគាត់ប្រើបច្ចេកទេសភ្លើងប្រើហ្នឹងគឺដូចគ្នាទាំងអស់បាទជាមួយនឹងការប្រើសារ៉េមសញ្ជាក់ហ្នឹងគឺអត់សូវសាំញ៉ាំទេគឺដូចគ្នាដែរបាទកន្លែងសញ្ជាក់នេះគឺដូចគ្នាបាទអ្វីដែលខុសគ្នានោះគឺខ្ញុំសូមលើកយកបង្ហាញអ្វីដែលខុសគ្នាសំទោសឲ្យខ្ញុំបង្ហាញកន្លែងដូចគ្នាទៅគឺយើងមាន smart key បាទ full option half option គឺ smart key ដូចគ្នាចំពោះកន្លែងតាប់ឡូខាងទល់ជាមួយមុខអ្នកបើកនេះគឺដូចគ្នាដែរបាទមានខុសគ្នាទេតាប់ឡូនេះគឺដូចគ្នាអ្វីដែលខុសគ្នានោះគឺតាប់ឡូតូចនិងតាប់ឡូធំសម្រាប់ full option half option បាទតាប់ឡូតូចតាប់ឡូធំចំពោះគាត់មាន Bluetooth ដូចគ្នាទោះ full option half option គឺគាត់មាន Bluetooth ដូចគ្នាហើយអ្វីដែលខុសគ្នានោះគឺតាប់ឡូតូចតាប់ឡូធំតាប់ឡូធំនោះសម្រាប់ full option តាប់ឡូតូចសម្រាប់ half option ជាមួយនឹងបច្ចេកទេសម៉ោងបាទនាឡិកាហ្នឹងគឺនៅកន្លែងលើចង្កឹះលេខនេះគឺសម្រាប់ពួក full option សម្រាប់ half option គាត់មានកន្លែងនាឡិកាលេខហ្នឹងទេគាត់ប្រើនៅលើម៉ណុយគាត់នេះផ្ទាល់បាទចំពោះការដាក់លេខរយៈហ្នឹងគឺយើងនឹងឃើញនៅក្នុងតាប់ឡូនេះបាទសម្រាប់ half option នេះគឺឃើញនៅលើកញ្ចក់បាទអញ្ចឹងខ្ញុំសូមទៅមើលរូបជាក់ស្ដែងបន្តទៀតបាទនេះគឺ full option ដែលយើងមើលឃើញម៉ណុយកន្លែងម៉ោងនេះគឺ full option ទេបាទ full option ហើយដូចខ្ញុំនិយាយប្រអប់លេខចង្កឹះហ្នឹងគឺប្រើ PON លេខបូក SD និងសញ្ញាដកបាទនេះបច្ចេកទេសរបស់គាត់ហ្នឹងបាទអញ្ចឹងហើយចំពោះ full option ហ្នឹងគឺគាត់មានកន្លែងដែលខុសមួយទៀតគឺជាមួយនឹងកន្លែង mouse sensor ដែលយើងអាចបញ្ជាបានមកលើនេះគឺ GPS ហ្នឹងឬក៏ click ផ្សេងៗហ្នឹងគឺយើងប្រើ mouse click sensor នេះបាទយើងចុចនេះមកគឺវាអាចបញ្ជាមកដល់នេះបាទអញ្ចឹងមកដល់នេះអញ្ចឹងកន្លែងខុសគ្នាមានទី1មាន GPS full option មាន GPS half option អត់មានទេ ទី
ទី2កាមេរ៉ារយៈក្រោយគឺគាត់ប្រើនៅលើតាប្លូធំចំពោះហាប់សិនគាត់ប្រើនៅលើកញ្ចក់មើលក្រោយហើយគាត់ខុសជាមួយនឹងម៉ៅ click នេះបាទម៉ៅ click នេះអញ្ចឹងខ្ញុំសូមទៅមើលរូបជាក់ស្ដែងបាទរូបជាក់ស្ដែងនេះគឺ full option ដែលខ្ញុំនិយាយនេះគឺមានម៉ោងនាฬิកានៅកន្លែងនេះដែលមាន logo ដូចគ្នានៅកន្លែងនេះបាទ logo នេះហើយគាត់មានប៊ូតុងចុចនេះគឺទីជាងបាទគាត់ប្រើមូលនៅខាងក្រោមនេះបាទខាងក្រោមនេះគឺសារ៉េនសិនជាចំពោះរូប half option វិញបាទនេះ half option គឺអត់មានម៉ោងនាฬิកាហ្នឹងទេដូចខ្ញុំនិយាយអញ្ចឹងគឺអត់មានម៉ោងនាฬิកានៅទីនេះទេបាទអត់មានម៉ោងនាฬิកានៅទីនេះទេហើយការសារ៉េរបស់គាត់គឺនៅលើក៏ប្រើមនុស្សច្រើនបាទហើយមាន solution ដូចគ្នានេះបាទហើយខ្ញុំសូមមកមើលកន្លែង half option ឲ្យមើលមិញទៅដែលយើងខុសគ្នានោះទី1មានកន្លែងម៉ោងនោះទេទី2ក៏ប្រើតាប្លូតូចទី3គាត់ប្រើអត់មានប្រើ sensor បញ្ជាម៉ៅមកតាប្លូនេះទេគាត់ដាក់លេខអាយ៉ែហ្នឹងគឺអត់ចូលមកហ្នឹងទេគឺនៅលើកញ្ចក់ខាងលើបាទអញ្ចឹងលេខអាយ៉ែអត់មានលើទេហើយគាត់អត់មានជាមួយនឹង GPS ទេបាទ GPS ទេអញ្ចឹងគាត់ប្រើ smart key ដូចគ្នាបាទហើយបន្តមកទៀតខ្ញុំបង្ហាញនឹងរូបកន្លែងដាក់លេខអាយ៉ែនេះគឺជា full option ដាក់លេខអាយ៉ែមកគឺគាត់ប្រើនៅតាប្លូមុខរបស់គាត់នឹងតែម្ដងសម្រាប់ half option វិញបាទ half option នេះគឺគាត់ប្រើនៅលើកញ្ចក់មើលក្រៅខាងលើទូចនេះបាទនេះគាត់ដាក់នេះគឺមាន data check surrounding for safety នេះបាទ safety នេះបាទអញ្ចឹងដល់យើងដាក់លេខអាយ៉ែគឺលើទិកសម្លេងហ្នឹងបាទនេះដែលគាត់ដាក់លេខអាយ៉ែគឺនៅលើកញ្ចក់ខាងក្រោយហ្នឹងបាទអញ្ចឹងនេះគឺជាការបង្ហាញរថយន្ត Lexus RX 350 full option half option ឆ្នាំ2010ដែលខ្ញុំលើកមកនិយាយគឺមានតែប៉ុណ្ណឹងបើមានកន្លែងណាខុសឆ្គងឬខ្វះខាតសូមកាន់តែបន្ទោ channel BK Media ផងហើយសូមជួយ subscribe channel BK Media ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតនិងសូមជួយ share ចំណេះដឹងនេះបន្តសម្រាប់អ្នកដែលគាត់ចង់រកទិញឡានដែលគាត់ចង់ដឹង option ហើយសូមជួយ subscribe channel ដើម្បីទទួលវីដេអូថ្មីបន្តទៀតនិងសូមជូនពរបងសុខភាពល្អទាំងអស់គ្នានិងអរគុណចំពោះការតាមដាននិងសូមប្រកបទៅណាបណ្ណាប្រកបសុខភាពទាំងអស់គ្នាអរគុណជម្រាបលាបងប្អូន